ខ្ញុំគិតយល់ទាំងអស់ពុកម៉ែបងប្អូនជាពិសេសមិនបាត់យុវ័យដែលអញ្ជើញមកចូលរួមទស្សនានៅទីនេះផ្ទាល់គឺដូចនៅតាមគេថាផងដែរអមមិញមិញជាបទថ្មីឥឡូវសម្រាប់ជាមួយខ្ញុំបាទមួយបទទៀតជាបទថ្មីដូចគ្នាខ្ជិលនឹងស្រឡាញ់គ្នាទៀត
chong prab tha khnum sro lanh khnie tiet ba ne sro lanh chue chap chien pe khlie khom avai ti nong te chien nong sro lanh tlop salya tha mon sa va mon khbot khnie nong lae tae dol pe ni អរគុណសម្រាប់សូត្រដៃគណៈកម្មការគ្រប់គ្រងដែរអរគុណដល់